ងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំទិញបានត្រីកន្ទុយក្រហមចំនួន2គីឡូអូឡើងស្រស់ស្រស់ហើយធំល្អខ្លាំងមែនទែនត្រីរបស់យើងខ្ញុំយកវាមកចៀនញ៉ាំផ្ទាប់ជាមួយនឹងនំបញ្ចុកហើយសម្រាប់ផ្លែវិញអូឡើងល្អខ្លាំងមែនទែនខ្ញុំមានជាមួយនឹងផ្កាស្នោជីគ្រប់មុខសាឡាត់ស្ពៃក្តោបតសក់ហើយនឹងការ៉ុតតោះឥឡូវហ្នឹងចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ដើមលាងសម្អាតត្រីរបស់យើងឲ្យស្អាតសិនណាដាក់អំបិលចូលអូយមើលត្រីរបស់យើងអត់ធំទៅខ្លាំងមែនតអំកាន់ថៃអំបិលញ៉ាំទុកត្រីរបស់យើងវាចូលជាតិសិនណាឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ជាន្ត្រីខ្ញុំដាក់ប្រេងរបស់យើងឲ្យក្ដៅសិនខ្ញុំបុកម្ទេសទុំជាមួយនឹងខ្ទឹមសខ្ទឹមទេខ្ញុំដាក់អំបិលស្ករសម្សៅស៊ុបទឹកត្រីទឹកឆ្អិនតាក់ក្រូចឆ្មាអ
Thầy thấy có con bao giờ ăn hủ chứ nè. Ôi cùi tròn nhắm khẳng bên tên. Thầy chiên to chúng mới nâng nông chông rồi bà dếp mau rồi hải ta chạp đam nhâm chúng mới nhâm tặng ọc ní. Ôi nhì thầy chiên bao dương ạ à, khi em dân tới từ nông xanh khá làm bên tên món á nè. Okay, chào anh, tạm biệt, bye bye.